និព្រឹកថ្ងៃព្រហស្បតិ៍14រោចខែផលគុនឆ្នាំឆ្លូវត្រីស័ក ពុត្រសក្រាញ់2565ត្រូវនឹងថ្ងៃទី31ខែមីនាឆ្នាំ2022នេះសម្តេចកុលាហោមសកេញឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអញ្ជើញជាអធិបតីកិច្ចប្រជុំបូកសរុបលទ្ធផលអនុវត្តផែនការយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី6និងផ្សព្វផ្សាយផែនការយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី7ប្រារព្ធនៅសន្តាគាររេស៊ីដង់សកខភ្នំពេញ កិច្ចប្រជុំបានប្រព្រឹត្តទៅដោយមានការអញ្ជើញចូលរួមពីឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនឯកឧត្តមរដ្ឋមន្ត្រីរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីអនុប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនឯកឧត្តមនីរ៉មស្នីសន្តិបណ្ឌិតអគ្គស្នងការនគរបាលជាតិព្រមទាំងសមាជិកសមាជិកការជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការអគ្គនាយកអគ្គនាយករង អគ្គលេខាធិការអគ្គលេខាធិការរងតំណាងក្រសួងស្ថាប័នពាក់ព័ន្ធនានាអគ្គស្នងការរងនគរបាលជាតិថ្នាក់ដឹកនាំអគ្គលេខាធិការអញ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនអភិបាលអភិបាលរងរាជធានីខេត្តមន្ត្រីពាក់ព័ន្ធនិងភ ie វជាតិអន្តរជាតិ ឯកឧត្តមនាយឧត្តមសេនីយ៍ម៉ាក់ជីតូអគ្គលេខាធិការរងអាញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានធ្វើរបាយការណ៍ឲ្យដឹងថាក្នុងរយៈពេលចុងក្រោយជាពិសេសនៅឆ្នាំ2021កន្លងទៅក្រមអន្តរជាតិគ្រឿងញៀនបានឆ្លៀតឱកាសដឹកជញ្ជូនគ្រឿងញៀនពីនិម្ប័នត្រីកោណមាសចូលមកកម្ពុជាតាមផ្លូវគោកនិងផ្លូវទឹកដើម្បីបន្តនាំចេញទៅប្រទេសទី3និងជួញដូរក្នុងស្រុកហើយថ្មីៗនេះសមាគមតែកបានរកឃើញទីតាំងផលិតកាយឆ្នៃគ្រឿង ញៀនជ្រោកក្រោមឆ្លាក់រោងចក្រសពកម្មតាមខុនដូនិងបូរីជាដើម ឯកឧត្តមបានបន្ថែមថាក្នុងឆ្នាំ2021កងកម្លាំងអនុវត្តច្បាប់បង្ក្រាបបទល្មើសគ្រឿងញៀនសរុប6308ករណីខណៈឆ្នាំ2020បង្ក្រាបបាន10461ករណីឃាត់ខ្លួនជនសង្ស័យសរុប13979នាក់ខណៈឆ្នាំ2020មានចំនួន21566នាក់សមាជិកក៏បានចាប់យកសារធាតុញៀនសរុបជាង4តោន680 4กิโลกรัมขณะឆ្នាំ2020มีជាង3ตัน875กิโลกรัมโดยหลายกรณีเครื่องยีนจับไป1กิโลกรัมឡើងมี73กรณีจับเมคลาง31เนข่ายระยะ133เนนงสารทิพย์ยีนสรุปជាង4,000กิโลกรัม បន្តបន្ទាប់អាចអដ ोम នីដំស្ន័យមាសវិរិទ្ធអគ្គលេខាធិការអញ្ញាធរជាតិប្រយុទ្ធប្រឆាំងក្រញាញនក៏បានអានខ្លឹមសារនៃផែនការស្ដីពីយុទ្ធនាការប្រយុទ្ធប្រឆាំងក្រញាញនខុសច្បាប់លេខទី7រយៈពេល1ឆ្នាំដែលអនុវត្តចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2022ដល់ថ្ងៃទី31ខែធ្នូឆ្នាំ2022ផ្ដោតលើការបន្តអបរំពំផ្សព្វផ្សាយស្រាវជ្រាវស៊ើបអង្កេតនិងបង្ការទប់ស្កាត់បង្ក្រាបពន្លឿនរ នីតិវិធីចាត់ចែងវត្ថុតាងក្នុងតុរបសម្បត្តិពាក់ព័ន្ធគ្រងញៀនលើកកំពស់កម្មភាពប្រតិបត្តិការតុបស្កាត់និងបង្រ្កាបពង្រឹងនិងជំរុញសកម្មភាពអនុវត្តវិធានការជាបាលស្ដារនីតិសម្បទា ក្នុងឱកាសនោះដែរឯកឧត្តមឧបនាយករដ្ឋមន្ត្រីកាកកម្យ៉ាងប្រធានអញ្ញាធម៌ជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានអញ្ជើញថ្លែងជូនកិច្ចប្រជុំដល់គូបញ្ជាអំពីការផ្លាស់ប្តូរទិសនៃប្រតិបត្តិការបង្ក្រាបគ្រឿងញៀនតាមលំហសមុទ្រដែលទៀមទានៅកិច្ចប្រជុំដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការបន្ថែមទៀត ជាមួយគ្នានេះอาดัมឧបនាយករដ្ឋមន្ត្រីបានកាត់សមគលអំពីកំណើនករណីគ្រឹងមានទรงត្រីធំដែលកំពុងសម្ងំលួចលាក់កាយឆ្នៃផលិតគ្រឹងមានដែលស្ថានភាពនេះមានការប្រែប្រួលនឹងទីមទាឲ្យមានការពិនិត្យឡើងវិញនៅវិធានបងក្រាមឲ្យមានប្រសិទ្ធភាព ឯកឧត្តមប្រធានអាជ្ញាធរជាតិក៏បានទីងចំណាប់អារម្មណ៍អំពីការពិនិត្យឡើងវិញនៅវិធានការគ្រប់គ្រងសារធាតុគីមីដែលបំរើឲ្យវិស័យសង្គមនិងសេដ្ឋកិច្ចឲ្យដើរក្រមអក្រិតជនអាចបង្រ្កាយយកទៅផលិតកាយច្នៃជាគ្រឿងញៀនខុសច្បាប់ បាត់វិធីនការចាស់មានវិសាលភាពមិនតន់ទូលំទូលាយនឹងមិនតន់ឆ្លើយតបទៅនឹងស្ថានភាពចាក់ស្ដែងជាមួយគ្នានេះអាយដាមក៏បានលើកឡើងនៅយុបលមួយចំនួនជួនអង្គប្រជុំនឹងដើម្បីស្នើសុំការណែនាំបន្ថែមពីសម្ដេចកុលាហោមសខេងប្រធានកណៈអធិបតីផងដែរ អញ្ជើញមានប្រសាសន ೀಯ ឱកាសនេះសម្ដេចក្រឡាហោមសកខេងឧបនាយករដ្ឋមន្ត្រីបានសម្ដែងការអបអរសាទរនឹងវិតំឡាយពូចម្ពោះលទ្ធផលនៃការបង្ក្រាបបានគ្រឿងញៀននិងសារធាតុគីមីផ្សំច្រើនគួរឲ្យកត់សម្គាល់ក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី6ឆ្នាំ2021កន្លងទៅបាទទោះបីជាត្រូវប្រឈមមុខនឹងការឆ្លងរីករាលដាលនៃជំងឺ Covid-19 សម្ដេចបានថែមថាប្រតិបត្តិការនេះបានរួមចំណែកដ៏សំខាន់ ขันក្នុងការការពីនឹងថែរក្សាសន្តិសុខសាធារណៈនិងសុវត្ថិភាពសង្គមដែលជាមូលដ្ឋាននៃការអភិវឌ្ឍจิตគ្រប់វិស័យ សម្ដេចក៏បានចាត់ទុកសមិទ្ធផលទាំងនេះថាជាការបង្ហាញឲ្យឃើញពីការចូលរួមនិងគ្រប់តរពីគ្រប់វិជ្ជាធានពិសេសពីសំណាក់ប្រជាពលរដ្ឋទូទៅនិងវិស័យឯកជនរួមទាំងសប្បុរសជននានាដែលបានចូលរួមគ្រប់សកម្មភាពក្នុងការប្រយុទ្ធប្រឆាំងគ្រោះញៀនខុសច្បាប់ក្នុងគោលដៅធ្វើឲ្យសម្រេចបានតាមទស្សនៈវិស័យចូលរួមទាំងអស់គ្នាដើម្បីជីវិតនិងសហគមន៍យើងគ្មានគ្រោះញៀនខណៈបច្ចុប្បន្នរីករោទ៍ថាភិบาลនិងពិភពលោកកំពុង ខិតខំប្រឹងប្រែងយ៉ាងសកម្មឃ្លៀវក្លាដើម្បីប្រយុទ្ធប្រឆាំងគ្រោះមហន្តរាយ សម្ដេចក្រឡាហោមបានគុះបញ្ជាអំពីនានាការនៃការកែឆ្នៃសារធាតុគីមីផ្សំផលិតជាគ្រឿងញៀននិងគុះបញ្ជាអំពីសារៈសំខាន់នៃការរីរោគយន្តការដើម្បីពង្រឹងការគ្រប់គ្រងសារធាតុគីមីដែលនាំចូលមកស្របច្បាប់ហើយបញ្ជាគំឲ្យអ ocr តជនយកទៅកែឆ្នៃផលិតជាគ្រឿងញៀននិងបានលើកទឹកចិត្តឲ្យក្រសួងស្ថាប័នពាក់ព័ន្ធបង្កើនការពង្រឹងកិច្ចសហប្រតិបត្តិការជាមួយគ្នាលើកាងារនេះជាមួយគ្នានេះសម្ដេចក៏បានជំរុញឲ្យឃាត់ ខំបង្កើនការពង្រឹងគុណភាពនៃការព្យាបាលនិងស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនតាមបីបង្កើនការប្រុងប្រយ័ត្នករណីអ្នកវលមកប្រើប្រាស់គ្រឿងញៀនវិញសំដេចក្រឡាហោមក៏បានមានប្រសាសអំពីសារៈសំខាន់នៃការអនុវត្តយុទ្ធនាការជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លេខទី7ក្នុងស្មារតីប្រកបដោយការតតួខុសត្រូវនិងបានផ្ដល់អនុសាសន៍ ឲ្យបន្តផ្សັບផ្សាយអប្រុមឲ្យកាន់តែប្រសើរជាងមុនដោយបដោតឲ្យចំមុខសញ្ញាមានខ្លឹមសារស៊ីចម្រៅហើយពង្រឹកសមត្ថភាពឲ្យបានគ្រប់មុខសបាយនឹងទីកន្លែងប្រមទាំងជំរុញការផ្សັບផ្សាយបន្តសម្ដៅធ្វើឲ្យជន់គ្រប់រូបជាផុតនឹងមិនពាក់ព័ន្ធនឹងគ្រឿងញៀនពិសេសការអនុវត្តទឹស្លោក៣គុំ១រាយការ សម្ដេចក្រឡាហោមក៏បានផ្ដល់អនុសាសឲ្យយកចិត្តទុកដាក់អបរំផ្សពផ្សាយលើមុខសញ្ញាមួយចំនួនដូចជាស្រទាប់យុវវ័យនិងឪពុកម្ដាយអាណាព្យាបាលសម្ដេចក៏បានសង្កត់ធ្ងន់ថាបន្ថែមលឺកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលការប្រយុទ្ធប្រឆាំងគ្រឿងញៀននេះក៏ទាមទារជាចាំបាច់លើការចូលរួមពីសํานាក់ឪពុកម្ដាយនិងអាណាព្យាបាលធ្វើយ៉ាងណាខិតខំអបរំកូនចៅរបស់ខ្លួនកុំអោយពាក់ព័ន្ធនឹងគ្រឿងញៀនឋានៈអាញ្ញាធរត្រូវខិតខំ រិះរកវិធីសាស្ត្រផ្សព្វផ្សាយឲ្យមានប្រសិទ្ធភាពនឹងត្រូវអនុវត្តច្បាប់ឲ្យបានតឹងរ៉ឹងចំពោះជនជួញដូរគ្រឿងញៀនពាក់ព័ន្ធនឹងការអនុវត្តវិធានការប្រយុទ្ធប្រឆាំងគ្រឿងញៀនសម្តេចក្រឡាហោមសខេងបានសម្ដែងការគាំទ្រនឹងលើកទឹកចិត្តខ្ពស់ឲ្យអាជ្ញាធរនិងកងកម្លាំងសមត្ថកិច្ចបន្តអនុវត្តវិធានការរដ្ឋបាលទ្រុតពីនិត្យរបបដល្មើសគ្រឿងញៀននៅតាមគោលដៅប្រឈមខ្ពស់នានាដូចជាទីតាំងកំសាន្តពេលរាត្រី ខុនដូផ្ទះសំណាក់និងការដាក់គល់ដៅត្រួតពិនិត្យតាមដងផ្លូវនៅពេលយប់ដើម្បីធានាបានការបង្រ្កាបប្រកបដោយប្រសិទ្ធភាពតាមក្របមជ្ឈបាយសម្ដែងក៏លើកទឹកចិត្តឲ្យម្ចាស់ទីតាំងនានាផ្ដល់កិច្ចសហការឲ្យបានល្អជាមួយអាជ្ញាធរមានសមត្ថកិច្ចដែរ ជាមួយគ្នានេះសម្តេចបានផ្ដល់ការណែនាំឲ្យបន្តទប់ស្កាត់ការចរាចរណ៍គ្រឿងញៀនឆ្លងកាត់ព្រំដែនឬកម្ពស់សមត្ថភាពក្រុមសិលធរនិងវិទ្យាជីវៈមន្ត្រីអនុវត្តច្បាប់ជាមួយនឹងការលើកតឹកជាតិចំពោះមន្ត្រីមានស្នាដៃសម្តេចបន្តថាមន្ត្រីអនុវត្តច្បាប់បង្រ្កាបគ្រឿងញៀននេះពិតជាមានឆន្ទៈនិងមនសិការស្នេហាជាតិខ្ពស់ណាស់ត្បិតសម្តេចទទួលស្គាល់ថា ការបាញ់ចែកឋានការលើកតម្កើងមន្ត្រីនៅមានទាន់គ្រប់គ្រាន់ដោយឆន្ទៈរបស់រាជរដ្ឋាភិបាលនៅឡើយទេយ៉ាងណាសម្តេចបន្តថារាជរដ្ឋាភិបាលនឹងខិតខំប្រឹងប្រែងដើម្បីផ្តល់ការលើកតម្កើងតាមក្របមធ្យូបាយបានបន្ថែមទៀតមុននឹងបញ្ចប់សម្តេចក្រឡាហោមសខេង ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានស្នើមន្ត្រីពាក់ព័ន្ធឲ្យបន្តលើកកម្ពស់ការទទួលខុសត្រូវក្នុងការអនុវត្តការងារជាក់ស្ដែងដើម្បីធានាឲ្យការអនុវត្តយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី7នេះបន្តទទួលបានជោគជ័យរួមចំណែកថៃរាសាសុខភាពសាធារណៈនិងធានាស្ថិរភាពសន្តិសុខសំដាប់ធ្នាប់សង្គមក្នុងការអភិវឌ្ឍប្រទេសជាតិ